OK ស្ដីបងប្អូនបាទនេះយើងមកនិយាយពីបូមនេះគឺបូមរបស់ Exciter ចង់ឥឡូវនេះចង់ដឹងថាបូមហ្នឹងវារៀងរបៀបម៉េចបាទយើងអានបុកទាំងអស់គ្នាឈប់យើងដាក់នេះមិនលឺស្លេងឡូយឥឡូវយើងបើកមើលបាទបូមនេះគឺអត់មានអីទេមានតែបូមទេបងប្អូនបាទឡូយមកអានេះ brand របស់ Superfly ជា brand របស់ម៉ាឡេបងប្អូនបាទមើលការ design កប់សេរីយ៉ាអានេះសម្រាប់ race សម្រាប់ជិះអីវាដាក់លើនេះទាំងអស់នេះសេរីគេសេរីច្បឺតទេចាអានេះគឺសេរីច្បឺតបងប្អូនស្រាប់តលេងកប់សេរីអានេះសម្រាប់សេរីច្បឺតអាវាពេលក្លុកអីចឹងណាយើងសេរីតាមស្ថានភាពផ្លូវហើយអានេះសេរីសម្រាប់ឲ្យប្រេងបុកឡើងទៅលើចុះក្រោមឲ្យវាមិនអីមិនចឹងណាបងប្អូនអានេះសេរីកណោលបូមឲ្យវារឹងឬក៏ទន់ចង់វាមេគេខ្លះដូចជាអូមកលយមែន KDMV អូ steel កប់អូអានេះមិនសិនយកអានេះមិនសិនយកអូអានេះគេទុកឲ្យស្រ័យអានេះអូជុំអូរងអត់តន់ស្រ័យអានេះសម្រាប់អានេះជុំលយមែនស្រុកខ្មែរមានទៀតគឺបោះកន្លែងបងប្អូនអញ្ចឹងបងប្អូនណាចង់បានអាចតំណងបានមក Goodbye.